ថ្ងៃនេះខ្ញុំធ្វើពិសោធន៍មួយទៀតណាបាទហើយមុននឹងធ្វើពិសោធន៍សួរលោកគ្រូថានៅពេលដែលឃើញគេលើកបន្ទុកធ្ងន់នៅកាលថាសំណងហ្នឹងបាទខ្ញុំធ្លាប់ឃើញហើយឧបករណ៍គេប្រើនោះបាទដូចមានដងមួយហើយភ្ជាប់ជាមួយនឹងរ៉កហើយគេសូកខ្សែចូលក្នុងនោះបន្ទាប់មកគឺគេបតោងផ្នែកម្ខាងចុងខាងនៃខ្សែហ្នឹងដោយស៊ីម៉ង់ឬក៏ខ្សាច់ឬក៏គ្រូអីចឹងណាហើយចុងខ្សែម្ខាងទៀតគេទាញឡើងបាទអាហ្នឹងឧបករណ៍នេះហៅរ៉កហៅថារ៉កអីគ្រូបាទតែយើងហើយដែលថាតើមានប្រយោជន៍អីបាទនេះប្រើរ៉កហ្នឹងមានដឹងទេខ្ញុំដូចអត់ដឹងទេនេះអឺដល់នេះណាអញ្ចឹងថ្ងៃហ្នឹងយើងធ្វើពិសោធន៍ពីរ៉កហ្នឹងហើយយើងមើលថាតើគេប្រើរ៉កហ្នឹងវាចំណេញអីខ្លះអូណាអញ្ចឹងរ៉កហ្នឹងគេហៅជាម៉ាស៊ីនងាយជាម៉ាស៊ីនងាយមួយយ៉ាងម៉ាស៊ីនងាយវាជួយកម្លាំងជួយអីមនុស្សណាតើវាជួយយើងអីខ្លះបាទអញ្ចឹងនៅក្នុងពិសោធន៍នេះយើងមានឧបករណ៍ដែលយើងត្រូវប្រើយើងមានជាឌីណាមូម៉ែត្របាទតែឌីណាមូម៉ែត្ររបស់យើងនេះក្នុងនេះដាក់ជាក្រាមឯណាណាដាក់ជាក្រាមហើយយើងមានរ៉កបាទណាយើងមានរ៉ក2បាទបាទខ្សែនេះគឺជាកូនមុនដែលយើងត្រូវលើកបាទបាទហើយនឹងតម្រណាតម្រនេះតម្រសម្រាប់យើងធ្វើវាហើយចំពោះនេះគឺម៉ែត្រសម្រាប់យើងវាស់វែងបំលាស់ទីរបស់វាណាបំលាស់ទីរបស់ទម្ងន់ណាក៏ទម្ងន់បាទយ៉ាងនេះតាមម៉ែត្រនេះគឺយើងធ្វើខ្លួនយើងណាយើងយកមកយើងវាស់ម៉ែត្រត្រឹមត្រូវយកម៉ែត្រគំរូមួយមកវាស់ត្រឹមត្រូវហើយយើងគូសទៅហើយយើងយកមកបិទភ្ជាប់ជាមួយនឹងអាដងតម្រនេះបាទបាទគេគូអាចតម្លើងបានពីរ៉កដែលគ្រូថាបានឃើញគេលើកបានបានលើកអត់ធំវិញបានចំពោះរ៉កហ្នឹងបាទបាទជាដំបូងខ្ញុំយកខ្សែពួកជាមួយកូនជំនុនហ្នឹងបាទមកខ្ញុំត្រូវការរ៉កមួយដែលភ្ជាប់នឹងបង្គោលហ្នឹងមួយបាទហើយខ្ញុំសូកខ្សែចូលនៅក្នុងចង្អោនៃរ៉កនេះបាទបានបានរ៉កនេះបានទៀតរ៉កនេះចឹងរ៉កបែបអញ្ចឹងហៅរ៉កនឹងព្រោះនេះរ៉កនឹងគឺវាអត់ផ្លាស់ទីទៅណាវាវានឹងនឹងតែម្ដងហើយគូលើកវាតិចតាមើលទាញវាឲ្យឡើងទៅលើតិចមើលទៀងទៅទៀងទៅវាខ្លះទីឡើងវាខ្លះទីឡើងកម្លាំងនៅខ្ញុំទៀងដូចចុះក្រមវិញអានេះខ្លះទីឡើងចឹងដឹងថាចង់ដឹងថាតើកម្លាំងដែលគូដែលទៀងហ្នឹងជាមួយនឹងទម្ងន់នេះតើវាដូចគ្នាឬក៏ខុសគ្នាបាទបាទណាចឹងគូដាក់វិញមកដើម្បីដឹងថា
កូនងួននឹងមានងួនប៉ុន្មានយើងប្រើឌីណាមម៉ែតនេះដើម្បីវាស់វាណាឌីណាមម៉ែតនេះយើងមើលទៅឃើញមានលេខខាងក្រៅនេះណាលេខខាងក្រៅនេះពី0 50 100អញ្ចឹងមកដល់នេះគឺ500តែនេះគិតជាក្រាមឯងអូបាទហ្នឹងណាខ្នាតម៉ាស់ណាលោកគ្រូណាខ្នាតម៉ាស់បាទហើយដល់តែមានខាងមានលេខខាងក្នុងមកនេះលេខខាងក្នុងនេះគឺគិតជាញូតនបាទណាគិតជាញូតនអញ្ចឹងអានេះលេខនេះពី0មក0.5 0.1មកមកដល់នេះ5ណា 5.0 នេះគឺ5ញូតនបាទអញ្ចឹងយើងអាចមើលវាជាក្រាមក៏បានមើលវាជាញូតនក៏បានណាប៉ុន្តែនៅក្នុងនេះកូនទម្ងន់នេះយើងវាជាទម្ងន់ណាវាជាទម្ងន់អញ្ចឹងយើងមើលជាញូតនក៏មើលខ្នាតជាញូតនបាទអញ្ចឹងខ្ញុំចាប់ដើមថ្លឹងនេះម្ដងមកខ្ញុំរាប់តម្លៃនេះចំនួន4វិស5 4វិស6 4វិស7 4វិស8 4វិស9ញូតនតម្លៃវា4វិស9ញូតនបាទបាទនេះជាតម្លៃរបស់កូនកូនទម្ងន់បាទឥឡូវយើងដាក់តាមរាប់ម្ដងទៀតតើវាទាញដូចម៉េចអញ្ចឹងណាទាញដូចម៉េចចាំដឹងមើលថាតើទម្ងន់នឹងប៉ុន្មានដោយប្រើឌីណាមិកនេះបាទបាទក្នុងការដែលឲ្យយើងប្រើឌីណាមម៉ាត់នៅក្នុងការធ្វើទាញវានេះគឺចង់ដឹងថាទម្ងន់ដែលលោកគ្រូទាញហ្នឹងហើយនៅទម្ងន់បន្ទុកហ្នឹងវាខុសត្រូវគ្នាយ៉ាងម៉េចណាបាទមានចំណែងកម្លាំងដែរទេដែលប្រើហ្នឹងខ្ញុំគិតថាចំណែងគ្រូយើងប្រើហ្នឹងចំណែងបាទខ្ញុំគិតថាចំណែងបាទអញ្ចឹងខ្ញុំសាកល្បងបាទនេះខ្ញុំចាប់ដើមទាញលោកគ្រូប្រអកូនទងងក៏ចាប់ដើមផ្លាស់ទីដែរប៉ុន្តែអូអ្នកគ្រូខ្ញុំសង្កេតមើលឃើញតម្លៃវានៅតែ 4.9 ដុល្លារ 4.9 យូតុនដុល្លារកម្លាំងដែលខ្ញុំទាញនេះណាលោកគ្រូអញ្ចឹងកូនបន្ទុកមានតម្លៃ 4.9 យូតុនអាកម្លាំងនៅខ្ញុំទាញមកកូនបន្ទុកផ្លាស់ទីឡើងលើក៏ 4.9 ញូតនណាអញ្ចឹងវាគិតថានៅក្នុងការទាញហ្នឹងតើមានចំណែងកម្លាំងអីហ៎ដូចលោកគ្រូថាមិញថាចំណែងកម្លាំងណាដូចអត់មានផងបាទអញ្ចឹងទម្ងន់របស់វាទម្ងន់របស់កូនបន្ទុកហើយនឹងកម្លាំងដៃដែលលោកគ្រូទាញហ្នឹងបាទគឺស្មើគ្នាស្មើគ្នាអូបាទអញ្ចឹងវាចំណែងអីដែរវាបានឲ្យផលជាស្អីដែរនៅក្នុងការដែលយើងទាញហ្នឹងនេះយើងមើលទិសដៅអូខ្ញុំឃើញថាបន្ទុកឬទម្ងន់ហ្នឹងគឺវាផ្លាស់ទីឡើងលើចាអាចកម្លាំងចលកដែលខ្ញុំទាញគឺផ្លាស់ទីចុះក្រោមចាកម្លាំងដៃយើងគឺចុះក្រោមណាអញ្ចឹងនៅក្នុងការប្រើរកហ្នឹងនេះនៅក្នុងការប្រើរកហ្នឹងនេះគឺកម្លាំងចំណែងអត់កម្លាំងអត់ចំណែងទេអត់ចំណែងទេកម្លាំងនៅដដែលប៉ុន្តែវាបានបដូរទិសដៅណាបដូរទិសដៅកម្លាំងមានកម្លាំងចុះក្រោមធ្វើឲ្យបន្ទុកហ្នឹងផ្លាស់ទីឡើងលើអូបាទបាទចឹងនៅក្នុងការអនុវត្តនៅក្នុងការអនុវត្តយើងឃើញគ្រូដែរឃើញម៉ាស៊ីនស្ទូច
បាទធ្លាប់ឃើញឡានដែលមានម៉ាស៊ីនស្ទូចហ្នឹងតាបាទគេហៅថាឡានដែលមានម៉ាស៊ីនស្ទូចហ្នឹងគូគិតឃើញថាវាមានឃើញមានរ៉កហ្នឹងប្រហែលប្រមាណដែរឬក៏មានតែមួយអូមានច្រើនគ្រូប៉ុន្តែខ្ញុំមិនបានរាប់ប៉ុន្តែគ្រាន់ថានៅអាប្រម៉ោយវាហ្នឹងណាប្រមាណប្រម៉ោយវាហ្នឹងគឺមានរ៉កមានរ៉កចល័តមានរ៉កនៅក្នុងហ្នឹងហើយផ្នែកដងវាដែលអាចបញ្ចេញឬក៏អាចទាញចូលវិញហ្នឹងក៏មានខាងចុងវាមានរ៉កដែរបាទអញ្ចឹងយើងនិយាយជាសរុបថាមានរ៉កច្រើនបាទមានរ៉កច្រើនបាទរ៉កច្រើនមានរ៉កច្រើនអញ្ចឹងរ៉កច្រើនហ្នឹងវាឃើញថានៅក្នុងស៊ីស្ទូចហ្នឹងវាមានរ៉កច្រើនណាតែរ៉កច្រើនហ្នឹងផ្គុំគ្នាមកយើងបានថាជាប្រព័ន្ធរ៉កណាជាប្រព័ន្ធរ៉កអញ្ចឹងយើងគិតថាបើគេប្រើប្រព័ន្ធរ៉កអញ្ចឹងហើយនឹងប្រើរ៉កហ្នឹងអញ្ចឹងតើវាចំណេញអីខ្លះណាឬក៏វានៅរក្សាដដែលបន្តែមិញលោកគ្រូថានៅក្នុងនោះមានអារ៉កមួយសម្រាប់វាឡើងយងវត្ថុនឹងឡើងទៅលើណាបាទខ្ញុំឃើញរ៉កហ្នឹងច្រឡាត់ណាហ្នឹងរ៉កហ្នឹងវាអត់នៅស្ងៀមទេអត់នៅស្ងៀមដូចនេះណាអញ្ចឹងអាហ្នឹងវាឡើងទៅលើអញ្ចឹងអាហ្នឹងគេហៅរ៉កច្រឡាត់អូបាទអញ្ចឹងមុននឹងដល់អាប្រព័ន្ធរ៉កហ្នឹងយើងមើលថាបើយើងប្រើតែរ៉កច្រឡាត់នឹងទៅទេតើយើងបានចំណេញអីណាអ្នកប្រើនឹងបានចំណេញអីបាទអញ្ចឹងយើងបង្កើតជារ៉កច្រឡាត់មួយរ៉កច្រឡាត់ណាលោកអាជារ៉កច្រឡាត់រ៉កច្រឡាត់យើងទាញវាធ្វើឲ្យវាឡើងទៅលើអញ្ចឹងយើងប្រើរ៉កច្រឡាត់មួយអញ្ចឹងយើងទាញវាឡើងទៅលើណាហើយយើងពួកណាចាស់ហើយណាបាទអានេះយើងពួកខ្លួនងន់ហើយពួកខ្លួនងន cái này hơi clear ឆ្ងាយតិចណាចឹងនៅក្នុងការយើងប្រើរ៉កច្រឡាត់នេះគឺចាំពិនិត្យមើលថាតើនៅពេលដែលយើងលើកវាចឹងទៅតើប្រវែងដែលចំណុចចាប់នៅដៃដែលយើងលើកទៅហ្នឹងហើយនឹងប្រវែងដែលកូនទម្ងន់នឹងផ្លាស់ទេតើវាដកគ្នាឬអត់អញ្ចឹងដើម្បីនឹងពិនិត្យមើលហ្នឹងយើងមើលតាមនេះណាបាទយើងមើលតាមនេះយើងលើកហ្នឹងយើងកំណត់យកអាចំណុចបាតនេះណាកំណត់យកចំណុចបាតនេះគឺជាចំណុចចាប់ផ្ដើមចំណុចបាតគឺចំណុចចាប់ផ្ដើមអញ្ចឹងដល់ពេលវាឡើងមកដល់ធម្មតាក៏យើងកំណត់យកចំណុចបាតហ្នឹងដែរហើយនៅក្នុងនេះយើងមានកាត់ផ្លាស្ទិកមួយបាត់ធ្វើនេះធ្វើជាទិនិចធ្វើទិនិចសម្រាប់យើងអល់ទៅលើគំនូសក្រិតនៃបន្ទាត់គេហៅអាចលើកខ្លួនឯងណាលើកខ្លួនឯងគឺចាប់ធម្មតាមកចាប់ពីធម្មតាហោថានេះធម្មនេះចាប់ពី20ចាប់ពីចំណុច20មកចាប់20ឡើងមកដល់ចំណុច60ហ្នឹងណាហើយយើងចង់ដឹងថាតើកូនទម្ងន់យើងឡើងបានកពស់ណាបាទណាតើ60គេឃើញឃើញនេះលេខបានមិនបាន
បាទបាន20បាន20អញ្ចឹងកម្ពស់នៃកូនទម្ងន់ទម្ងន់ឡើងបានបន្ទប់ផ្លាទីឡើងបាន20សង់ទីម៉ែត្រ20សង់ទីម៉ែត្រអញ្ចឹងបើនិយាយពីអាកម្លាំងនេះចំណុចចាប់កម្លាំងរបស់យើងនេះតើឡើងបានប៉ុន្មានមិញចាប់ពីចំណុច20អញ្ចឹង10 20 30 40នេះគេយើងឃើញសង្កេតឃើញមិនចំពោះបំលាស់ទីរបស់ចំណុចចាប់នៃកម្លាំងហើយនឹងបំលាស់ទីរបស់កូនទម្ងន់ចឹងដូចខ្ញុំសង្កេតមើលទៅដូចថាឃើញថាបន្ទប់នេះផ្លាស់ទីបាន20សង់ទីម៉ែត្រឯបំលាស់ទីចំណុចចាប់នៃកម្លាំងចំណុចចាប់នៃកម្លាំងបំលាស់ទីបាន40សង់ទីម៉ែត្របាទអញ្ចឹងយើងឃើញថាខុសគ្នាបាទអញ្ចឹងខុសគ្នាប៉ុណ្ណាហើយបើយើងទៅពីដងខុសគ្នាពីរដងបាទពីរដងអញ្ចឹងកម្លាំងយើងត្រូវប្រើប្រវែងប្រវែងបំលាស់ទីនៃកម្លាំងនេះគឺត្រូវប្រើពីរដងពីរដងវែងបាទចំណែកឯបន្ទប់ផ្លាស់ទីបានតែ20ទេបាទ20ទេពីរដងណាគាត់គ្នាពីរដងបាទអញ្ចឹងចឹងគឺបើយើងគិតជាកម្លាំងដែលគួរទៅប្រើវិញតែទៅប្រើប្រមាណណាមើលកម្លាំងខ្ញុំគិតថាស្មើនឹងបន្ទប់ដូចមុនចឹងស្មើដូចគ្នាព្រោះកូនទម្ងន់ដដែលបាទកូនទម្ងន់ដដែលអញ្ចឹងយើង490ព្រោះតែគួរដាក់ស្ពួកនឹងទៅហើយគួរលើកទៅដូចមិនហ្នឹងមកបាទតែហើយយើងអានហើយយើងអានទំនួលក្រិតនៃឌីណាម៉ូម៉ែតរបស់យើងហ្នឹងទៅយើងឃើញថាទំនួលដែលយើងត្រូវប្រើនោះប៉ុន្មានហើយបាទអញ្ចឹងខ្ញុំចាប់ផ្ដើមណាមែនដែរយើងប្រើឌីណាម៉ូម៉ែតទៅវាកម្លាំងឃើញហ្មងបាទតម្លៃគឺ2.5ប្រហែល2.6ញូតនលោកគ្រូ2.6ញូតនបាទអញ្ចឹងបើតាមគោលការណ៍តម្លៃវាត្រូវស្មើនឹងពាក់កណ្ដាលនៃកូនចំនួនហ្នឹងបាទណាពាក់កណ្ដាលហ្នឹងគឺតម្លៃវាប្រហែល2.47បាទ2.47តែដល់យើងមើលទៅឃើញក្នុងនេះគឺបាទខ្ញុំឆ្ងល់ដែរមើលទៅឃើញ2.6ប្រហែលជា2.6វាលើស6អញ្ចឹងវាលើសយើងចែកនឹង2ទៅយើងចែកពីទៅឃើញលើសហ្នឹងបាទបាទវាដល់2.6អញ្ចឹងតាមពិតដែលតម្ងន់ដែលយើងមើលទៅឃើញលើសនេះគឺនេះដោយសារនេះដាក់វាពិតដាក់ទៅគឺនេះគឺយើងស្ពួកទៅមួយរកវាបាទអញ្ចឹងអានេះតម្ងន់ទាំងអស់ហ្នឹងវាមានទាំងរកផងអូបាទវាមានទាំងរកបាទបាទចារកហ្នឹងក៏វាមានតម្ងន់ដែរអញ្ចឹងការលើសហ្នឹងការលើសពី2.47មក2.6ហ្នឹងគឺដោយសារតម្ងន់រកហ្នឹងបាទអូខ្ញុំយល់ហើយលោកគ្រូអញ្ចឹងនៅក្នុងការដែលយើងប្រើរកចល័តនោះគឺយើងចំណេញអីបាទក្នុងការប្រើរកចល័តគឺយើងចំណេញកម្លាំងចលករបាទចំណេញយើងចំណេញកម្លាំងចលករប៉ុន្តែប្រវាយម្លាស់ទីវាប៉ុន្តែយើងខាតប្រវាយម្លាស់ទីបាទយើងខាតប្រវាយម្លាស់ទីចំណាយប្រវាយម្លាស់ទីវែងវែងយើងត្រូវផ្លាស់ទីវែងដល់ដល់2ដងនោះបាទតាមវិសោធន៍ហ្នឹងចាហ្នឹងគឺយើងការប្រើរកចល័តបាទចឹងយើងថាបើយើងប្រើជាប្រព័ន្ធរកដូចនឹងសិនស្ទួយមិនយើងប្រើរកពីយើងទៅណាមិនសិនស្ទួយវាមានរកនឹងផងរកចល័តផងរកចល័តផងហើយយើងប្រើនឹងវិញបើយើងប្រើរកនឹងផងចល័តផងតើកម្លាំងដែលលើកនោះយ៉ាងដូចម្ដេចបាទណាតែឥឡូវយើងតម្លើងរកចល័តសាកជាយាមតម្លើងមើលមិនត្រូវឬខុសទេលោកគ្រូចឹងយើងដាក់រកនឹងមួយរកនឹងមួយនៅខាងលើនេះរកនឹងមួយខាងលើណាតែយើងប្រើខ្សែវែងបន្តិចតែយើងប្រើខ្សែវែងបន្តិចនេះប្រើខ្សែនេះបាទ
ដំណើររបៀបមិនទេគ្រូលោកហ្នឹងនេះចូលក្នុងនេះបាទគេពួកនេះមួយអីវាហើយទៅវិលឡើងទៅលើនេះទៀងទៅវិលឡើងទៅលើវាបានរត់នឹងអានេះរត់ច្រឡាត់ណាបាទឥឡូវយើងមើលពីបំលាស់ទីណាមើលពីបំលាស់ទីរបស់កូនតំនួនហើយនឹងបំលាស់ទីរបស់ចំណុចចាប់នៃកម្លាំងបាទតើមានបំលាស់ទីរបស់វាយ៉ាងម៉េចដែរមកយើងគិតមើលខ្ញុំកាលណាខ្ញុំប្រើប្រព័ន្ធរកនេះកាលណាខ្ញុំបំលាស់ខ្ញុំទាញវាឡើងបាទនោះបំលាស់ទីរបស់បន្ទប់ហើយនឹងបំលាស់ទីរបស់កម្លាំងចលករគឺមានទិសដៅដូចគ្នាបាទទិសដៅដូចគ្នាទិសដៅដូចគ្នាតែឥឡូវខ្ញុំចង់ឲ្យលោកគិតពីប្រវែងកម្លាស់ទីណាប្រវែងកម្លាស់ទីរបស់កូនបន្ទប់ហើយនឹងចំណុចចាប់នៃកម្លាំងអញ្ចឹងយើងធៀបនឹងចំណុចណាទៅគ្រូឥឡូវគិតសិនមើលយើងគិតថាតើប្រវែងកម្លាស់ទីនៃចំណុចចាប់របស់កម្លាំងហើយនឹងកូនបន្ទប់ណាប្រវែងយើងគិតចាប់ពីចំណុចនេះគិតពីនឹងទៅចំណុច20នេះបាទឡើងមកដល់50បាទតែគូគិតមើលថាតើអាកូនជំនួននេះឡើងដល់ប្រមាណបាទអញ្ចឹងខ្ញុំធ្វើពិសោធន៍សាកល្បងមួយគ្រប់ហ្នឹងបានគិតមើលបន្តិចសិនឡើង50ពាក់កណ្ដាលនេះមក50ពាក់កណ្ដាលដោយអរោចឆ្លាតនោះឬក៏យ៉ាងម៉េចខ្ញុំគិតថាវាឡើងដល់បន្ទុកវាឡើងដល់ត្រឹម20អត់ពាក់កណ្ដាលទេអត់ពាក់កណ្ដាលទេគ្រូមានអីដែរបានថាអញ្ចឹងមកព្រោះស្មានមកតាមការគិតរបស់តាមការគិតការយល់ឃើញឥឡូវលើកមើលលើកមើលឥឡូវលើកពី20នេះហើយមកដល់ចំណុច50ណាមិនដែរមើលថាបន្ទុកផ្លាស់ទីបានបានអូតម្លៃវាបានត្រឹម10សង់ទីម៉ែត្រអាបាន10សង់ទីម៉ែត្រនេះណាបាទចុះបើយើងគិតពីយើងគិតបំលាស់ទីរបស់ចំណុចចាប់កម្លាំងហ្មងពី20មកពី20មក20ពី20ដល់50 10សង់ទីម៉ែត្រ20សង់ទីម៉ែត្រ30សង់ទីម៉ែត្របាទបន្ទុកផ្លាស់ទីបាន10សង់ទីម៉ែត្រឯចំណុចចាប់នៃកម្លាំងចលករបានបំលាស់ទីរបស់វាបាន30សង់ទីម៉ែត្រ30សង់ទីម៉ែត្រអញ្ចឹងខុសគ្នា3ដងខុសគ្នា3ដងអញ្ចឹងវាខុសពីអរោចឆ្លាតមិញណាបាទបាទអរោចឆ្លាតមិញយើងប្រើអរោចឆ្លាតតែមួយយើងគឺចង្អាយវាខុសគ្នា2ដងបាទតែដល់យើងប្រើប្រព័ន្ធអរោនេះដល់មានអរោចឆ្លាតនេះមួយហើយនឹងអរោនឹងមួយយើងឃើញចង្អាយបំលាស់ទីខុសគ្នាដល់ទៅ3ដងបាទបាទណាចុះបើតម្ងន់វិញណែកម្លាំងវិញយើងគិតពីកម្លាំងវិញមិនបំលាស់ទេណាចាំបញ្ជាក់ពីកម្លាំងវិញយ៉ាងម៉េចដែរកម្លាំងយើងអាចតាមស្មានមើលថាម៉េចខ្ញុំលែងហ៊ានប៉ាន់ស្មានឥឡូវប៉ាន់ស្មានទៅវាខុសអញ្ចឹងខ្ញុំមានតែប្រើប៉ាន់ស្មានយើងគិតរកចល័តមួយនោះយើងឃើញខុសគ្នាប្រវែងវាខុសគ្នា2ដង
បាទហើយកម្លាំងវាកម្លាំងដែលយើងលើកខុសគ្នាពីពីដងណាខុសគ្នាពីដងណាចុះក៏ធំជាងចាឥឡូវបើសិនណាជាកម្លាំងចលករតូចជាងណាចាឥឡូវនៅហ្នឹងបំលាស់ទីនេះបំលាស់ទីនៃចំណុចចាប់នៃកម្លាំងចលករគឺខុសគ្នា3ដងអញ្ចឹងបើតាមខ្ញុំគិតមើលទៅកម្លាំងចលករត្រូវតូចជាងបន្ទុក3ដងដែរតែតូចជាងបន្ទុក3ដងដែរបាទអាហ្នឹងយើងអាចហាត់ផលទៅលើរកចល័តហ្នឹងណាបាទបាទឥឡូវយើងមើលមើលតែឃើញប្រហែលដាក់ទៅនៅនេះទំនុនវាកម្លាំងចលករដែលខ្ញុំលើគឺ1 1/5 1/6 1/7 1/7បាទ1/7ណាអូ1/7 1/7អញ្ចឹងបើយើងគិតពីទំនុនពីមុនមកណា4/95ហើយដល់យើងចាក់យើង3ទៅបាទឃើញខ្ទង់1/65បាទលើស0វា05មេតុន05អញ្ចឹងអាលើហ្នឹងណាមកពីមូលហេតុដែរលោកគ្រូនេះយើងគិតថាយើងនៅតែប្រើរកបាទបាទដូចមុនដែរណាចាអាហ្នឹងក៏វាទំនុនហ្នឹងក៏វាត្រូវចែកអញ្ចឹងដែរបាទបាទអូអញ្ចឹងវាអត់មានឡើងដូចមុននេះណាអញ្ចឹងវាលើតិចតួចឃើញណាយើងនៅឃើញ1/7តែបើតាមមែនទេ1/65បាទអញ្ចឹងវាលើតិចតួចដោយសារតែទំនុនរករបស់យើងហ្នឹងបាទបាទអញ្ចឹងជាសរុបទៅគឺថាការប្រើរកប្រព័ន្ធរកនេះតើចំណេញអីហើយខាតអីការប្រើប្រព័ន្ធរកបើសិនបើរកហ្នឹងយើងទំនុនហើយនឹងបន្ទុកហើយនឹងកម្លាំងចលករគឺវាដូចគ្នាទេប៉ុន្តែក្រាន់បានទិសដៅនៃបន្ទុកហើយនឹងទិសដៅកម្លាំងចលករផ្ទុយទៅគ្នាទៅគ្នាឯចំណែកយើងប្រើរកចល័តតែមួយគឺយើងចំណេញកម្លាំងចលករដល់ទៅ2ដងបានន័យថាយើងប្រើកម្លាំងតូចជាងទំនុនឬបន្ទុក2ដងតូចជាង2ដងប៉ុន្តែទិសដៅរបស់វាគឺដូចដូចគ្នាវាឡើងលើដូចគ្នាឯចំណែកការប្រើប្រាស់ប្រព័ន្ធរកដែលមានរកចល័តរកចល័ត1និងរកនឹង1នេះយើងឃើញថាយើងចំណេញកម្លាំងចលករដល់3ដងបាទបាទអញ្ចឹងយើងប្រើកម្លាំងចលករតូចជាងបន្ទុក3ដងប៉ុន្តែយើងត្រូវខាតប្រវែងកម្លាស់ទីនៃកម្លាំងចលករ3ដងដែរបាទអញ្ចឹងមានការប្រើប្រព័ន្ធរកនេះក៏វាចំណេញអញ្ចឹងណាបាទហើយគ្រូអាចចំណាំបានដែរថាខុសគ្នា2ដង3ដងយើងរាប់តាមខ្សែនេះយើងមើលព្យួរទៅឃើញខ្សែនេះប្រហែល1 2 3បាទខុសគ្នាដែរខុសគ្នា3គេថាផលមេកានិករបស់វាគឺស្មើនឹង3បាទអញ្ចឹងកម្លាំងចលករស្មើ1/3នៃបន្ទុកហើយប្រវែងខ្សែក៏ស្មើនឹងប៉ុន្តែប្រវែងខ្សែគឺស្មើនឹងបើវែងជាមុន3ដងបាទអញ្ចឹងយើងនៅពេលដែលយើងចង់លើកបន្ទុក1ណាចង់លើកបន្ទុក1តើយើងគួរប្រើរកនឹងឬក៏ប្រើរកចល័តបាទ